អូខេសួស្តីពុកម៉ែបងបងតាគ្នាស្វាគមន៍មកកាន់ Channel Cake មនីអនឡាញទាំងអស់គ្នាអូខេស្វាគមន៍សាជាថ្មីជាមួយនឹង Channel Cake មនីអនឡាញហើយថ្ងៃនេះដែរខ្ញុំមករីវីវទៅតាមពីការរកលុយជាមួយនឹង website Hero អូខេនឹងហើយជាមួយនឹង website Hero នេះគឺយើងរកលុយជាមួយវាងាយស្រួលទេក៏យើងទីលានថាជាក្រុមរបស់វាទៅគឺយើងអាចទទួលបានលុយ free free នៅកន្លែងនេះបានហើយអូខេឬក៏យើងអាចដាក់លុយចូលទៅក្នុង website នឹងក៏បានដែរតែសម្រាប់ការដាក់លុយបើមានហានិភ័យវាគឺខ្ញុំអាចមិនអាចទទួលខុសត្រូវបានទេគឺនឹងគឺយើងទទួលខុសត្រូវខ្លួនឯងសម្រាប់ការវាយទៅវាយកទុនមួយជាមួយនឹងកម្មវិធីតែបើសិនជាយើងខ្ជិលដាក់ខ្លាចបាត់បង់ប្រកអញ្ចឹងយើងមិនបាច់វាយកទុនឯងយើងអាចរក free ជាមួយកម្មវិធីនឹងបានអូខេហ្នឹងហើយតោះឥឡូវយើងទៅនេះពីរបៀបចុះឈ្មោះជាមួយនឹងកម្មវិធីនឹងវាមិនអូខេគឺងាយស្រួលទេជាមួយការចុះឈ្មោះហ្នឹងហើយអូខេសម្រាប់ការចុះឈ្មោះគឺនៅពេលដំបូងគឺពុកម៉ែបងប្អូនគ្នាសូមមកដល់ឡៃនេះទៅគឺនេះចុចពីឡៃនេះចុចពីឡៃនេះខ្ញុំគូសនៅខាងលើណាអូខេដល់ពេលដែលចុចឡៃនេះគឺវាលោតតម្រងមួយគឺឲ្យពុកម៉ែបងប្អូនតោះគ្នានឹងចុចឈ្មោះណៃអូខេណៃអាខាងលើហ្នឹងគឺឲ្យពុកម៉ែបងប្អូនតោះគ្នាដាក់តាឈ្មោះរបស់យើងមកអសធំទាំងអស់អូខេឈ្មោះរបស់យើងមានប្រហែលដាក់ទាំងអស់មកអសអង់គ្លេសអូខេណៃទី2គឺgmail របស់យើងអូខេទី2គឺ gmail ទី3គឺ password អញ្ចឹង password ហ្នឹងខ្ញុំសូមបញ្ជាក់ទៀត password យើងដាក់តែអក្សរអង់គ្លេសបានហើយកុំបាច់ដាក់លេខកុំបាច់ដាក់អីញ៉ៃញ៉ៃទេយើងដាក់តែអក្សរអង់គ្លេសមកអក្សរធំក្បាលមុខមកហើយអក្សរតូចមកអូខេសម្រាប់ឲ្យពុកម៉ែបងប្អូនចាំដើម្បីយកទៅ log in ជាមួយនឹងចូលទៅក្នុងកម្មវិធីនឹងបងប្អូនអូខេនឹងឲ្យទីទី4នេះក៏ password ដែរអញ្ចឹង password នេះ password បញ្ជាក់password អាទី3នេះអញ្ចឹងអាទី3នេះវាយ password អសអង់គ្លេសមិនអញ្ចឹងអាទី4នេះក៏ដូចគ្នាដែរអូខេហ្នឹងហើយមានអសធំអសតូចមកអសធំនៅមុខដបងមកមួយមកអញ្ចឹងក្រោយណាអសតូចមកអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនតគ្នាមុននឹងចុះឈ្មោះយើងត្រូវ copy នេះលេខកូដ page របស់យើង copy ឲ្យមកដើម្បីងាយស្រួលដាក់ដាក់ចូលឡើងនេះទៅគឺយើង copy check ឡើងហ្នឹងចកត់ឲ្យជាប់ទៅ copy ទៅឬក៏អាចចាំបានក៏ចុចទៅឬក៏សរសេរឡើងហ្នឹងទៅអូខេហ្នឹងហើយយើងដាក់ account page របស់យើងឲ្យនៅកន្លែងហ្នឹងហើយទី6នេះគឺកន្លែង captcha អូខេកន្លែង captcha យើងត្រូវគ្រីកន្លែងនេះឲ្យគេមួយផងគ្រីកន្លែងដែលខ្ញុំគូសនេះគ្រីកន្លែងនឹងមួយមកកន្លោនទូចហ្នឹងហើយអញ្ចឹងយើងវាយអាលេខ captcha ហ្នឹងចូលនឹងកន្លោនខាងក្រោមនេះទៅ42 20គុត81ហ្នឹងយើងវាយចូលទៅហើយយើងចុចពាក្យខាងក្រោមនេះទៅអា QQ ហ្នឹងចុចទៅគឺយើងអាចចុះឈ្មោះជាមួយកម្មវិធីនឹងបានហើយអូខេងាយស្រួលទេហ្នឹងហើយឥឡូវ
ចូលទៅក្នុងកម្មវិធីនឹងបងប្អូនអូខេនៅពេលដែលពុកម៉ែបងប្អូនបងប្អូននេះហើយគឺវាមានកន្លែងពាក្យកន្លែងដាក់ gmesh ចឹងណានេះកន្លែងនេះនោះនេះចឹងនៅពេលដែលពុកម៉ែបងប្អូនបងប្អូនបំពេញកន្លែងនឹងហើយចុចពាក្យកន្លែងនេះទៅគឺវាលោតតម្រង់ឲ្យយើងនេះចូលហើយវាមិនចូលទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវយកអាជីមេដែលយើងបំពេញនៅកន្លែងនេះអញ្ចឹងខ្ញុំដាក់ខាងលើមកហើយ password ចា password របស់យើងនឹងដាក់នៅក្លោនេះហ្នឹងយើងបំពេញកន្លែងនេះមកហើយចុចនេះអាពាក្យនៅខាងនេះដែលខ្ញុំគូសហ្នឹងចុចទៅគឺវាចូលតម្រង់បែបនេះហើយអូខេចូលតម្រង់បែបនេះគឺវាចូលតម្រង់បែបហ្នឹងហើយគឺវាដំបូងគឺវាឲ្យមក10000រូនេះបន្ទុកយើងនៅកន្លែងនេះអញ្ចឹងយើងធ្វើម៉េចដើម្បីទិញក្រុមនឹងបានអញ្ចឹងយើងទៅចុចនៅខាងលើនេះទៅដើម្បីទៅទិញក្រុមចាំតិចអឺប្រិយធំទីមកលោកវាចុចដាល់អញ្ចឹងវាបាក់ដែរនេះអូខេខ្ញុំច្រឡំចុចពីខាងលើមិញអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចកន្លែងនេះដើម្បីទៅទិញក្រុមអូខេក្រុមវាគឺវាមានលក្ខណៈបែបនេះអញ្ចឹងចំនួន100នេះគឺក្នុង1ម៉ោងរកបានតែ7ទេអញ្ចឹងយើងអាចទិញបានសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាមានលុយនៅក្នុងហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចទិញបានលុយយើងនៅក្នុងនេះតបងគឺយើងអាចទិញហេរ៉ូនឹងស្រឡាញ់មួយណាគឺទិញមួយនឹងទេតែយើងមើលទឹកលុយរបស់យើងផងបើសិនទឹកលុយយើងអត់គ្រប់ទេយើងមិនអាចទិញបានទេអូខេហ្នឹងហើយអញ្ចឹងខ្ញុំបានទិញហេរ៉ូហោទាំងអស់នេះហើយអញ្ចឹងខ្ញុំនឹងចង់ទិញហេរ៉ូទាំងអស់នេះដើម្បីរកលុយឲ្យខ្ញុំទៀតអូខេហ្នឹងហើយបើសិនចង់ទិញចុចតើឡើយនេះទៅបាននឹងតែគឺយើងអាចទិញបានហើយបើសិនជាលុយយើងគ្រប់អូខេគឺវាងាយស្រួលមែនតើជាមួយនឹង website វាហ្នឹងហើយនឹងការបើកលុយវិញយើងងាយស្រួលបើកលុយទេគឺជាមួយ website ហ្នឹងចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ប្រម៉ូផលជាមួយវាគឺយើងអាចចុចនៅកន្លែងនេះអាក្លោនទី2នេះនេះក្លោននេះក្លោនទី2គឺយើងប្រមូលផលអូខេចាំតិចតើហ្នឹងហើយគឺយើងប្រមូលផលមកនេះគឺយើងទទួលបានផលប៉ុណ្ណឹងអញ្ចឹងយើងចុចកន្លែងនេះទៅគឺយើងអាចទៅប្រមូលផលហើយអញ្ចឹងបើសិនជាយើងចង់លក់យើងចុចក្លោនទី3យើងនឹងលក់ហើយអញ្ចឹងនៅពេលយើងចុចប្រមូលផលហើយយើងនឹងឃើញអាឡែងប្រម៉ូផលវានឹងដាក់រីរងតាមនេះអញ្ចឹងយើងចុចកន្លែងនេះទៅគឺយើងនឹងលក់ហើយនៅពេលដែលលក់ហើយគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាឃើញលុយកន្លែងនេះគឺវាឡើងហើយអូខេអញ្ចឹងយើងមិនបាច់ចាំទៅនេះអីទេយើងគ្រាន់តែទិញក្រុមឲ្យវាទៅឬក៏អាចដាក់លុយទិញក្រុមទៅគឺយើងនឹងអាចរកលុយជាមួយនឹងហេរ៉ូនឹងបានហើយគឺវាងាយស្រួល
ជាមួយនឹងការរកលុយជាមួយ Hero ដើម្បីរកលុយជាមួយវាគឺអត់មានអីបាក់ទេគឺវាមានតែប៉ុណ្ណឹងហ្នឹងហើយណែបើសិនជាខ្ញុំទីទៀតខ្ញុំអាចដកលុយបានខ្ញុំនឹងធ្វើពីការដកលុយជាមួយនឹងកម្មវិធី Hero មួយហ្នឹងព្រោះឥឡូវខ្ញុំអត់តន់គ្រប់លុយទេលុយខ្ញុំនៅកន្លែងនេះអូខេហ្នឹងហើយអញ្ចឹងវីដេអូនេះក៏អត់មានអីច្រើនដែរសម្រាប់នេះសម្រាប់ពុកម៉ែបងប្អូនអ្នកនាងអូខេអញ្ចឹងច្បាស់ជាពុកម៉ែបងប្អូនអ្នកនាងច្បាស់ជាយល់បើសិនជាអត់យល់សូមខមមិននៅខាងក្រោមខ្ញុំនឹងចេញវីដេអូឲ្យល្អជាងនឹងទៀតសម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកនាងងាយស្រួលយល់អញ្ចឹងណាអញ្ចឹងហ្នឹងហើយកុំភ្លេចជួយ subscribe ម្នាក់មួយផងហើយដាក់សញ្ញាកណ្ដឹង like ម្នាក់មួយដើម្បីជាការលើកទឹកចិត្តហ្នឹងហើយជាការលើកទឹកចិត្តដើម្បីឲ្យមានចិត្តធ្វើវីដេអូសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយតាមរយៈអនឡាញទាំងអស់គ្នាអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយអូខេ